នារីគ្រប់រូបតែងប្រាថ្នាចង់បានស្បែកមុខដ៏ស្រស់ផុសផង់ដែលជាមន្តស្នេហ៍ក្នុងកាយភ្នែកបុរសគ្រប់រូបចង់ដឹងពីវិធីកម្ចាត់ស្នាមជ្រាបជួយនឹងស្នាមឲ្យខ្មៅដែរឬទេខ្ញុំនឹងប្រាប់អ្នកនៅអាកបាំងនេះនេះណែជូមែលវ៉ៃធីនិងគ្រីមគឺជាក្រែមលាបឲ្យផ្ទៃមុខសស្អាតនិងភ្លឺរលោងប្រើតាមរយៈពេល1សប្តាហ៍លោកអ្នកនឹងទទួលបានលទ្ធផលផ្លាស់ប្ដូរដ៏គួរឲ្យភ្ញាក់ផ្អើលប្រើបាន2ទៅ3សប្តាហ៍ស្បែកមុខស្រស់ផុសផង់តាំងណែនក្មេងជាងវ័យផលិតផលនេះត្រូវបានផ្សំឡើងពីក្រែមទឹកដោះគោសរសៃសូត្រនិងប្រេងរុក្ខជាតិធម្មជាតិជាច្រើនប្រភេទដែលអាចធ្វើឲ្យផ្ទៃមុខសស្អាតជួយបំបាត់ស្នាមជ្រីវជ្រួញបន្តស្បែកមុខបំបាត់មុនតូចធំធ្វើឲ្យស្បែកមុខមានសំណើមបំបាត់ស្នាមជាំខ្មៅនិងអាចរួយនៅលើស្បែកមុខជូមែលវ៉ៃធីនីគ្រីមជួយឲ្យអ្នកខ្លាចជាទេពអសរក្នុងកែភ្នែកបុរសគ្រប់រូបអ៊ីធីម៉លយល់ចិត្តលោកអ្នកជាងគេ